彼と口喧嘩を繰り返したあげく、はい。分かれることになった。はい。ここ繰り返したあげく、ここはだけが来るんですね。はい。繰り返しただから、はい。繰り返したは同じことを何度も何度もするっていう意味ですね。はい。みなさん、こんにちは。すすれね、たくねえ。えに、くんむん、とぅかるん、みりん。べ LPT、くもらったんぺいむちゅんむら、ちゃんじゅん、よくりん、ちむいきねえ。ん、とん、 nanani ageru hai. Engchan doey nou knong chamlong cheung engchan keu yeung aing prae chmuoy noung verb ta ke hai ning niem bouk chmuoy noung no ban. Engchan tngai ni keu khnhom muert tha ponjol ong pi atanei rabi prae prah hai ning phsoap chmuoy noung poyou utiho chumnoun 5 poyok. Engchan somoy pou yeung muer chmuoy khnie tetton chmuoy noung chamnot peakon ning chea domong lai keu som muer tetton chmuoy noung imi robas vie hai keu yeung mien da sei pi chumnot hai iroiro shitakedo saishuteki ni nanani hai iroiro shitakedo សាច់ឈាមទីណាន <music> ីはいពតមតិជនណេនណាគីមូចីកាហ្វុកុមារេរはいអញ្ចឹងតកតូនជាមួយនឹងអត្ថន័យនៅក្នុងទម្រងវេយាករណ៍ហ្នឹងគឺបើសិនជាយើងបកប្រែជាភាសាខ្មែររបស់យើងគឺយើងអាចបកប្រែថានៅទីបំផុតហៃបន្ទាប់ពីធ្វើរឿងផ្សេងផ្សេងជាច្រើនហ្នឹងហើយនៅទីបំផុតក៏ទទួលបានលទ្ធផលដូចរឿងខាងក្រៅ ក៏ប៉ុន្តែអ្វីដែលយើងត្រូវចំណាំនៅក្នុងទម្រងវេយ្យាករណ៍ហ្នឹងគឺវាមានសេសេនៅខាងក្រោមហើយសានេណាគីមោជីហ្គហ្វ ুকু ម៉ារេរុជានៅក្នុងទម្រងវេយ្យាករណ៍ហ្នឹងគឺវាមានបង្កប់អារម្មណ៍សោកស្ដាយនៅក្នុងហ្នឹងអញ្ចឹងមានន័យថាបន្តបិទធ្វើរឿងហ្នឹងហើយលទ្ធផលគឺវាប្រែក្លាយទៅជាបែបនេះក៏ប៉ុន្តែមិនមែនជាលទ្ធផលដែលសบายចិត្តនោះទេគឺជាលទ្ធផលដែលបង្ហាញអំពីអារម្មណ៍សោកស្ដាយនៅក្នុងហ្នឹងអញ្ចឹងនៅក្នុងអន្តរនៃរបស់វាគឺយើងអាចបកប្រែថា ទីបំផុតក៏ប៉ុន្តែយើងអាចមើលទៅតាមអត្ថន័យហើយនិងប្រយោគរបស់វាមួយមួយវាខុសគ្នាជាមួយនឹងអីតោពាកថាយត្តោហើយខ្លែងពាកថាយត្តោនឹងគឺនៅទីបំផុតយើងទទួលបានលទ្ធផលល្អឬក៏ទទួលបានលទ្ធផលអីមួយផ្សេងៗក៏ប៉ុន្តែនៅក្នុងទម្រងវេយាករណ៍នេះប្រែជាមួយនឹង verb តកេហើយនិងនាមនោអាហ្គេគឺហើយបន្ទាប់ទៅធ្វើរឿងនឹងហើយនៅទីបំផុតក៏ទទួលបានលទ្ធផលបែបហ្នឹងដែលមានបង្កប់អារម្មណ៍សោកស្ដាយនៅក្នុងនិតអញ្ចឹងសូមចំណាំពីអត្ថន័យរបស់ទម្រងវេយាករណ៍នេះបងប្អូនគ្នាហើយ

はいここ繰り返した挙げ句ここはたが来るんですね。はい、繰り返しただから。はい。繰り返したは同じことを何度も何度もするっていう意味ですね。はい。ことのだだだ。はい。ញ្ញើនៅក្នុងប្រយោគនឹងគឺគេចាំមានថាはい。បន្ទាប់ពីខ្ញុំはい。ឆ្លោះគ្នាជាមួយគាត់នឹងはいដដែលដដែលច្រើនដងはい。នៅទីបំផុតខ្ញុំកបៃបៃគ្នាはい。 ใจในไหลนี่ก็ยังอ่อยแปละถ้มันต่อไปช่วเรื่องในทางมุกนี่มันต่อไปเรื่องทางมุกนั่นในตีมพัดก็ใจหลายตาพานในทางกล่าวใจเมือในไหลนี่ก็มีบางกอบอารมณ์เศรสลายในทงหนึ่งคามรู้สกทีมีต่อสิ่งที่ม่ามารถด้รูท่อสิ่งี่ไม่สามารถวบคด้ความรู้สึกที่มีิ่งที่ไสามารถควบคุมได้ควา้สม่อสิ่งที่ไม่สามาวบคุมได้ควกท่มีต่สิงท่ไม่ามารถควบคุมได้ความรู้สึกที่ม่อสิ่งที่ไม่สามารถควบคุมได้

ដួលហើយអាចថាគាត់សន្លប់ឬក៏គាត់អីអញ្ចឹងទៅធ្វើរេរនៅកន្លែងហ្នឹងហើយគាត់ក៏ត្រូវចូលមន្ទីរប៉េតហើយអញ្ចឹងនៅក្នុងវិសាសផ្នែកផ្លូវយងបើសិនជាយើងបកប្រែថានៅទីបំផុតពេលខ្លះប្រហែលជាអាចចូលទៅក្នុងន័យវិជ្ជមានច្រើនក៏ប៉ុន្តែនៅក្នុងទម្រងវាយកលនេះយើងបកប្រែថាទីបំផុតដែរក៏ប៉ុន្តែភាគច្រើនអត្ថន័យអវិជ្ជមានដែលមានបង្កបារម្ភសោកសៅស្ដាយនៅក្នុងនឹងអញ្ចឹងសូមឲ្យពួកយើងចំណាំវិកាត្រាប្រាស់របស់វាអញ្ចឹងមើលនៅកន្លែងនេះក៏

គេជ្រលហើយជីរត់ភ្លើងគេដែរនូរីអូគូរេតានឹងគឺមានជារត់ភ្លើងយឺតហើយអញ្ចឹងនៅទីបំផុតនឹងក៏បានទៅយឺតមកការងារស៊ីវតូនីម៉ានីវ៉ាណាកតានឹងគឺមានន័យថាទៅអត់ទាន់មកការងារអញ្ចឹងអត្ថន័យគឺមានន័យដូចនឹងពាក្យទៅយឺតដែរឈប់គឺតូអណេស៊ីមីដេស៊ីណែហើយមកអញ្ចឹងនឹងឡើងគឺមានពាក្យនូរីអូគូរេតាជីដូស៊ីហើយយើងប្រើទៅជីតាខេហើយម៉ា ਨੇ បូស៊ូរូអេតូខេនឈីរូលណែហើយតទៅទៅដល់លេខ4

결국買わなかったはい1時間悩んだ挙げ句結局買わなかったはい悩んだនឹងគឺស្ទាក់ស្ទើរហើយមិនដឹងថាតេងឬក៏មិនតេងមិនដឹងថាធ្វើឬក៏មិនធ្វើប្រប្រាស់នៅក្នុងអន្តរ័យបែបហ្នឹងហើយអញ្ចឹងមានន័យថាបន្ទាប់ពីខ្ញុំ នៅកាត់ស្ដាក់ស្ទើរអស់រយៈពេល1ម៉ោងហើយនៅទីបំផត់ខ្ញុំក៏មិនបានតេញហើយទីហោះយើងទៅហាងតេញកុំព្យូទ័រឬក៏តេញទូរស័ព្ទថ្មីយើងណាយានដាក់ហើយមិនដឹងថាគួរតេញឬក៏គួរយកឲ្យមួយណែអញ្ចឹងហើយនៅក្នុងអត្ថន័យ web ហ្នឹងគឺគេប្រើជំនួសពាក្យណាយាមើកហ្នឹងហើយអញ្ចឹងនៅទីបំផត់ក៏សម្ដែងថាមិនតេញ ហើយម្ចិនសម្រាប់វេយាករដែលខ្ញុំលើកយកមកថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេតែប៉ាត់ពេលដែលយើងចូលដល់កម្រិត N2 ទៅគឺមានវេយាករភាច្រើនដែលវាសនាងគ្នាជាមួយនឹងកម្រិត N3 ឬក៏ N4 ណាចំពោះអត្ថន័យរបស់វាក៏តែគ្រាន់តែការប្រើប្រាស់របស់វាគឺអាចត្រូវខុសគ្នាជាមួយនឹងកម្រិតទីបទីបជាងមុនហ្នឹងអញ្ចឹងបើសិនតែយើងធ្វើការចំណាំហើយនិងប្រៀបធៀបគ្នាគឺយើងអាចងាយស្រួលនៅក្នុងការបែងចែកទៅទៅជាមួយនឹងវេយាករនីមួយៗ ហើយថ្ងៃនេះចុងក្រោយខ្ញុំសូមធ្វើការនិយាយបន្តិចទាក់ទងជាមួយនឹងការរៀនភាសាជប៉ុនហើយវេយាករភាសាជប៉ុនអញ្ចឹងខ្ញុំជឿថាពេលដែលពួកយើងរៀនប្រកបជាចង់ដឹងថាវេយាករនឹងបកប្រែទៅជាភាសាខ្មែរថាម៉េចបកប្រែតាមប្រយោគទៅប្រយោគទៅបកប្រែពាក្យនឹងថាម៉េចតែប៉ុតភាសាច្រើននៅក្នុងវេយាករភាសាជប៉ុនបើសិនយើងបដោតទៅលើអត្ថន័យជាភាសាខ្មែរច្រើនជាងពេលហ្នឹងក៏យើងចាំតែអត្ថន័យពេលខ្លះអត់ចាំពីសេតស៊ូសូគឹអត់ចាំពីបាមែនហើយលក្ខណៈនេះការប្រើប្រាស់របស់វា អញ្ចឹងបើសិនជាបាត់ពិសោធន៍នៃការរៀនវេយាករណ៍ភាសាជប៉ុនរបស់ខ្ញុំផ្ទាល់ជាជាងការបកប្រែទៅជាភាសាខ្មែរខ្ញុំមើលទៅលើរបៀបប្រើប្រាស់ហើយដោយនៅកន្លែងនេះអញ្ចឹងអ៊ីមីរបស់វាហើយអ៊ីរយរូស្តាតេដូសៃស៊ូតិគី ចាន់ណែណាគំនិតដែលសារតៃវេយាករណ៍មួយចំនួនគឺវាអត់មានពាក្យដូចគ្នាជាមួយនឹងភាសាខ្មែរយឹងទេអញ្ចឹងគឺយើងត្រូវធ្វើការចំណាំពីរបៀបនៃការប្រើប្រាស់របស់វាហើយអត្ថន័យរបស់ទម្រងវេយាករណ៍មួយវាអាចប្រែប្រួលអាស្រ័យទៅតាមពាក្យអាស្រ័យទៅតាមប្រយោគនីមួយៗដែលយើងលើកយកមកប្រើអញ្ចឹងវាមិនអាចថាវេយាករណ៍មួយនឹងគឺដាច់ខាតត្រូវតែបកប្រែបែបហ្នឹងរហូតទេអញ្ចឹងជាជាងការផ្ដោតទៅលើការបកប្រែយើងចង់ឲ្យពួកយើងផ្ដោតទៅលើអត្ថន័យហើយនិងរបៀបនៃការប្រើប្រាស់របស់ទម្រងវេ អញ្ចឹងថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាអ្នកនរទាំងគ្នាពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយ like ជួយ share ហើយនិងជួយ follow page របស់ខ្ញុំផងដើម្បីទទួលបានវីដេអូមេរៀនថ្មីថ្មីបន្ថែមទៀតសូមអរគុណសម្រាប់ការតានតានទស្សនាវីដេអូដល់ចុងក្រោយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណទទួលបានស្ដាប់